ชื่อดอกจันปีแดนจำรองสัตว์เปรย์พนมร้าตามไข่ปงสปือบ่าแล้วยังเงี้ยมาไข่ปงสปือในมันดอกบ่าเป็นดอกนะพี่ไอซานุ่งยืนรีรอดไงยัยบ่าเชิญไปเชิญไปทางอย่างเงี้ยก็ทางแต่ด่าที่ได้บ่าบ่าบัดเราเมื่อเปรย์เชิญในพนมร้าแดนจำรองสัตว์เปรย์พนมร้าไข่ปูสัตว์หักโดยเจี๊ยบ่ามาในท่าร้านนึงปูสัตว์นะบ่าหักโดยเจี๊ยบบางยุติเนียการจังกร้าวน้องการบังพลายเปรย์เชิญได้ในเซ็ตสาวแต่ตุ่ยบ่าហើយមន្ត្រីក្រសួងបរិស្ថានហាក់ដូចជាបាននៅកំពុងសប្បាយជាមួយនឹងដំណើរការរកភាពមន្ត្រីនៃព្រៃឈើតំបន់ការពារមួយនេះបាទថាជួយបំផ្លាញឲ្យចប់ហ្មងទៅបាទព្រោះនឹងទុកធ្វើអីទៀតទេសំតិទួយនោះមន្ត្រីបរិស្ថាននៅក្នុងតំបន់ដែនជំរកសត្វព្រៃក្នុងមរាលជាអ្នកបាទបង្កវិនិច្ឆ័យកម្មដោយផ្ទាល់នៅគ្រាដែលខ្លួនមានភារកិច្ចការពារព្រៃឈើទាំងនេះបាទមន្ត្រីបរិស្ថានប្រចាំតំបន់ឈ្មោះប្រាក់អ៊ីលេងនៅតែជាជនបង្គោលទី1ក្នុងការកសាងបាត់ល្មើសដោយគុកខិតជាមួយពួកឈ្មួញប្រភពបានឲ្យដឹងថាឈើដែលនៅសេសសល់ជាពិសេសប្រភេទឈើ Rich Call កំពុងត្រូវបានដឹកជញ្ជូនចេញពីតំបន់ដែនជម្រកសត្វព្រៃភ្នំរ៉ាពួកគេដឹកឈើចេញតាមច្រកអូត្រាវនិងអន្លង់គុញស្ថិតនៅក្នុងដែនជម្រកសត្វព្រៃភ្នំរ៉ាដែលមានព្រំប្រទល់ជាប់ឃុំតាពាំងជួរស្រុករ៉ាខេត្តកំពង់ស្ពឺនិងស្រុកភ្នំកង្វាញខេត្តពោធិ៍សាត់ពួកគេដកឈើគ្រប់ប្រភេទតាមច្រកអូត្រាវកាត់តាមស្ពានដែកឆ្លងទៅក្រុមហ៊ុន HLH បានន័យថាក្រុមហ៊ុន HLH បាទនឹងបន្តឈ្មោះទៅខេត្តកំពង់ស្ពឺបាទយ៉ាងរលូនបន្ទាប់ពីមន្ត្រីបរិស្ថានខេត្តពោធិ៍សាត់លោកប្រាក់អ៊ីលេងមានប្រតិបត្តិការពិសេសប្រចាំតំបន់ដែលដែនជម្រកសត្វព្រៃភ្នំរ៉ាល់នៃមន្ត្រីបរិស្ថានខេត្តពោធិ៍សាត់ជាអ្នកដើររាប់គោយន្តរបស់ឈ្មួញដែលត្រូវដកចេញដើម្បីយកប្រាក់បាទក្នុងមួយគោយន្តកន្ត្រៃត្រូវបង់40ម៉ឺនរៀលពេលដែលដឹកចេញពីដែនជម្រកសត្វព្រៃភ្នំរ៉ាល់ខេត្តពោធិ៍សាត់នៅពេលឆ្លងចូលដល់ដែនជម្រកសត្វព្រៃភ្នំរ៉ាល់ខេត្តកំពង់ស្ពឺម្ចាស់ឈើត្រូវបង់ឲ្យលោកខនសុខុននាយនាយកដែនជម្រកសត្វព្រៃភ្នំរ៉ាល់នោះខេត្តកំពង់ស្ពឺមួយជាន់ទៀតបាទអញ្ចឹងមកថាភ្នំរ៉ាល់មាន2ខេត្តដែលគ្រប់គ្រងបាននៅកំពង់ស្ពឺនិងពោធិ៍សាត់បាទអស់លោកទាំងពីរកាន់ការងារដូចគ្នាគឺជួយគ្នាបំផ្លាញដូចគ្នាប្រភពរាយការណ៍ថាមន្ត្រីបរិស្ថានខេត្តពោធិ៍សាត់ប្រចាំស្នាក់ការរងអូត្រាវក្រោយអំណាចក្រោមអំណាចរបស់លោកប្រាក់អ៊ីលេងបង្កើតស្នាក់ការដើម្បីប្រមូលលុយពីបទល្មើសព្រៃឈើដែលដឹកឆ្លងកាត់តំបន់របស់ខ្លួនគ្រប់គ្រងឈ្មោះតែម្នាក់គាត់ឈ្មោះណុកឌីមកផ្ដាច់ក្នុងការកសាងបទល្មើសព្រៃឈើនៅតំបន់ដែនជម្រកសត្វព្រៃបាទទាំងក្នុងភូមិសាស្ត្រខេត្តពោធិ៍សាត់និងទាំងភូមិសាស្ត្រខេត្តកំពង់ស្ពឺឈើដែលធ្វើសកម្មភាពដឹកចេញភាគច្រើនជាឈើរីកុលបាទបាទនេះជាឈើមរិញបាទបងប្អូនខ្លះស្គាល់ទេបាទស្គាល់ទេបាទបាទឈើឈើមរិញឈើរីកុលហ្នឹងគេហៅថាខំទៅរឿងហាងតិចតិចបាទយកមកលាក់ទុកនៅក្នុងភូមិដំបងវិញឃុំសង្កែសតបស្រុកអូរ៉ាល់គ្មានឈើដែលដឹកតាមរថយន្តកែច្នៃណាមួយអាចគេចផុតពីកណ្ដាប់ដៃមន្ត្រីបរិស្ថានខេត្តពោធិ៍សាត់ក្រោមអំណាចគ្រប់គ្រងដែនដីរបស់លោកប្រាក់អ៊ីលេងនោះទេបាទហើយលោកប្រាក់អ៊ីលេងត្រូវបានគេអះអាងថាជាអ្នកប្រមូលសេដ្ឋកិច្ចយ៉ាងធំសម្រាប់លោកប៉ាន់មរតកមរកតបាទបាទច្បិចមរតកចន្លោះមរតកចុងក្រោយបាទជាបានសេចក្ដីណាតិការដ៏ធំរបស់លោកប៉ាន់មរកតប្រធានមន្ទីរបរិស្ថានខេត្តពោធិ៍សាត់ផងដែរបាទបាទពិតជារលូនហើយព្រោះថាការគប់ខិតបាទពីលើដល់ក្រោមដល់លើហើយធ្វើឲ្យព្រៃឈើកាន់តែណោទៅហិនហោចទៅបាទតំបន់អភិរក្សសត្វព្រៃអស់ឈើទៅគាត់ទៅនៅណាគាត់មិនទៅនៅប្រទេសគេគាត់មិនរត់ទៅបាទបាទដល់គាត់រត់ទៅគេយើងនាំថាស្រុកខ្មែរយើងអត់មានសត្វលីងបាទបាទនេះមានបើដីរហោឋានអស់លោកនាំនេះបំផ្លាញអាឈើធំៗមកហើយបាទបាទគ្មានទីជម្រកដូចអស់លោកកំពុងតែកាប់ឆ្កាហ្នឹងឯងចឹងมันបានជួយកសាងมันបានអីទេនាំនេះបង្កើតរឿងមួយទៀតគឺកាប់បំផ្លាញបាទហើយជាពិសេសការដាំដុះនឹងម្នាក់គឺខ្ជិលបាទភាគច្រើននោះគឺខ្ជិលតែម្ដងបាទហើយមន្ត្រីទាំងនោះបើភាគច្រើនដែលខ្ជិលនោះគឺពេលដែលដាំដុះម្ដងនោះគេសរុបបាទគេសរុបម្ដងនោះគេចុះគេថតយករបីឯងបើនិយាយសកម្មភាពនោះមិនមែនជាប្រចាំទេធ្វើយករបីបាទធ្វើយកប៉ែបាទព្រោះអីបើធ្វើយកគេហៅថាឲ្យដូចប្រទេសគេវាមិនដូចដោយសារអីអស់លោកច្រើនប្រើនូវមធ្យោបាយមួយក្តៅណាស់ខ្ជិលណាស់ហត់ណាស់បាទចំណុចទាំងនេះឲ្យបានធ្វើឲ្យសង្គមយើងថយចុះបាទ
ថយចុះគឺថយរបៀបថាម៉េចចំណេះដឹងដែលអស់លោកមានបានកប់ចោលកប់ចោលក្រោយមកអស់លោកចេះតែរបៀបរកស៊ីមួយគត់គឺរកលុយរកលុយវិធីណាក៏ដោយដើម្បីបានលុយគឺត្រូវតែធ្វើបាទបាទនឹងហើយនេះពាក់ព័ន្ធនឹងបទល្មើសព្រៃឈើនៅពីខេត្តបាទខេត្តពោធិ៍សាត់ខេត្តកំពង់ស្ពឺចောက်គ្នាហ្មងបាទអញ្ចឹងសូមលោកប្រធានទីទាំងពីខេត្តបាទហើយមើលកូនចៅផងហើយជាពិសេសមន្ត្រីបរិស្ថានទាំងពីខេត្តហ្នឹងបាទសូមសហការគ្នាដើម្បីបង្ក្រាបដើម្បីទប់ស្កាត់បាទមិនមែនសហការគ្នាដើម្បីស្ទាក់ចាប់រាប់យកលុយចឹងទេបាទនេះគឺប្រជាពលរដ្ឋគាត់អ្នករីកាមកកន្លងមកឃើញស្រាប់ហើយកោយន្តដាក់ឈើបុកមនុស្សស្លាប់បាទមូលហេតុអីមូលហេតុគិតអស់លោកការចាប់អស់លោកបាទធ្វើឲ្យគាត់ភ័យធ្វើមិនតែជិះឲ្យតែលឿនឲ្យផុតពីកន្លែងហ្នឹងគឺរួចហើយបាទក៏ប៉ុន្តែគាត់អាចបានគិតពីគ្រោះថ្នាក់មនុស្សដែលបើកឆ្លងកាត់ឬក៏បើកទៅមកនៅតាមដងផ្លូវនោះទេនៅពេលដល់គាត់ផ្លូវកោងគាត់លឿនជ្រុលហើយគាត់មិនឡាគួរដល់ឡាគួរជ្រុលហើយគាត់មិនទៅដាក់អាម៉ូតូនោះប្រោកបាទកន្លងទៅថ្មីថ្មីនេះនៅខេត្តកំពង់ស្ពឺបាទបានស្លាប់បាទមនុស្សហើយមើលទៅយ៉ាងអំណោយអធមណាបាទនេះហើយដូចស្អីអង្គើពុករលួយមួយបានបកកទៅជារឿងផ្សេងផ្សេងជាច្រើនបាទបាននេះតែបកកវិនិសកម្មច្រើនណាសម្រាប់ប្រទេសយើងអញ្ចឹងគូឲ្យអំណោយអធមគូតែមន្ត្រីទាំងនោះគិតឡើងវិញហើយជាពិសេសខាងមន្ត្រីបរិស្ថានក៏ដូចជាមន្ត្រីរដ្ឋាភិបាលនៅនេសាទបាទរដ្ឋាភិបាលព្រៃឈើរដ្ឋាភិបាលព្រៃឈើផ្ទាល់តែម្ដងបាទប្រធានបន្ទីបាទសូមជួយមើលខាងខេត្តពោធិ៍សាត់នោះលោកជួយមើលលោកអ៊ីប្រាក់អ៊ីលេងផងបាទហើយបើខេត្តកំពង់ស្ពឺនោះជួយមើលលោកខនសខុនផងបាទព្រោះថាការដឹកជញ្ជូននោះដូចជាសម្បើមដៃណាបើដោយគេធ្វើនោះបាទហើយខ្លួនឯងចាំទទួលផលបើយើងនិយាយពីមើលពីឯកសារបរទេសវិញណាមេប្រៃគេអត់បានដាក់ control ចឹងទេគេមានតែម្នាក់ឬក៏2នាក់ទេប៉ុន្តែនៅសល់ប្រមាណនោះគេចុះទៅក្នុងប្រៃគេតាមឆែកឆេរមើលគេរកមើលតើទីណាមានមនុស្សកើតឡើងទីណាមានអ្វីទៅត្រូវស្ដារអាឡៃអភិរិយកន្លែងណាមានសัตว์មានអីបាទគេស្នើសុំទៅបើសិនជាឆ្លាតគេស្នើសុំទៅសហការដៃគូជាមួយដៃគូយើងដូចជាមិត្តចិនមិត្តអីសុំកាមេរ៉ាសុំ Wi-Fi បានដើម្បី control មើលដាក់កាមេរ៉ាយើងពិនិត្យមើលតាមរយៈ Wi-Fi អូកន្លែងនេះមានសត្វដំរីមានខ្លាមានរមាសយើងត្រូវថែរក្សាបាទស្រាប់តែចៃដន្យឃើញប្រជាជនប្រហែល 3-4 នាក់ឆ្លងកាត់ទឹកកាប់ឈើយើងដឹងភ្លាមដាក់កម្លាំងទៅចុះកាន់ទៅលឿនទៀតអានេះអនុសាសន៍របស់ខ្ញុំឯងបាទសុំទោសមិនមែនអនុសាសន៍សម្ដេចដែលជួយឯងអានេះជាកំណត់លោកដែលផ្ដល់ឲ្យក្នុងការបង្ក្រាបបាទប៉ុន្តែពួកអស់លោកមិនទៅបង្ក្រាបទេគឺទៅដាក់ពួតស្ទាក់ដើម្បីចាប់ស្ទាក់ដើម្បីចាប់យកលុយទៅវិញបាទខុសគ្នាបាទខុសគ្នាអញ្ចឹងឈ្មោះដូចយើងមិនពិបាកទេប្រជាពលរដ្ឋអ្នករកស៊ីឈើទាំងអស់គាត់បាននិយាយហើយគឺឈ្មោះម្នាក់គឺឈ្មោះណុកឌីបាទអញ្ចឹងលោកប្រធានមន្ត្រីទាំងពីរខេត្តហ្នឹងលោកស្គាល់ច្បាស់ហើយបាទហើយនឹងមន្ត្រីនៅក្នុងក្រោមហ្នឹងដែលទីកៅជាមួយពួកគាត់ហ្នឹងគឺប្រកបជាស្គាល់ច្បាស់បាទគាត់គឺណុកឌីគាត់មកទាំងពីរខេត្តហ្នឹងហ្មងបាទគាត់ផ្ដាច់មុខអញ្ចឹងឈ្មោះទូទៅទៅយកលោកឲ្យគាត់ហើយគាត់អ្នកវាយចេញជាត្រង់ទេធំតែគាត់ត្រូវរៀនជាមួយប្រធានទីបកឋានទាំងពីរខេត្តហ្នឹងបាទហើយនឹងមន្ត្រីអ្នកក្រោមរាប់ទៅអស់បាទអញ្ចឹងសូមឲ្យលោកមេតាមើលផងបាទបើសិនជាលោកចង់ចាប់ខ្ញុំជឿថាលោកចាប់បានប៉ុន្តែលោកមិនចាប់ទេលោកចុះទៅគេឲ្យតែការពីប្រៃឈើប៉ុន្តែលោកតែការពីឈ្មោះឲ្យដាក់ឈ្មោះមកសិលីការពីផលប្រយោជន៍បាទការពីយកផលប្រយោជន៍ទៅវិញបាទនេះដោយសារកំណត់រៀសគាត់បានរិះគន់ក្រុមអស់លោកអញ្ចឹងអញ្ចឹងបើសិនជាអស់លោកមិនចង់ឲ្យមានការរិះគន់តើតើអស់លោកបង្ក្រាបបទល្មើសឈើព្រៃឈើទាំងអស់នោះឲ្យអស់បាទមិនឲ្យមានអ្នកដឹកជញ្ជូនចេញពីព្រៃអានឹងបានថាលោកខ្លាំងបាទទី1កុំឲ្យមានបញ្ហាកើតឡើងអីខ្លះឧទាហរណ៍ដឹកឈើចេញពីព្រៃហើយបង្កគ្រោះថ្នាក់នេះសិនតែគេតាមចាប់អារម្មណ៍របស់វាគ្មានអីត្រូវលាក់កំបាំងកើតទេដោយសារអីស្អាប់តែឃើញគេចោះព័ត៌មានមកគេឃើញបរោះនោះជិះម៉ូតូដឹកឈើទៅបុកបាទគេដឹងថាឈើនោះដឹកពីព្រៃមកបាទហើយកន្លែងហ្នឹងហើយសួរថាឈើនោះដឹកមកពីស្អីប៉ោយប៉ែនមកដល់ហើយបាទមិនមែនទេគោយន្តហ្នឹងហើយបើគោយន្តត្រៃហ្នឹងគឺតំបន់ខេត្តកំពង់ស្ពឺហ្នឹងសម្បូរមហិមាហ្មងបាទវាស្រួលព្រោះវាស្រួលដឹកបញ្ជូនណាបាទបាទហើយមិនមែនគោយន្តឬក៏ឈើទាំងអស់នោះគេដាក់ក្នុងកប៉ៅបានទេបាទអញ្ចឹងហើយលោកគេចេញជាក្បួនគេលោកដឹងច្បាស់ហ្នឹងហើយលោកកំតាំកំឡុងតិចបង្ក្រាបមិនបានកំឡុងតិចចុះរឿងអីយកលុយបានបង្ក្រាបរឿងមិនក្រាបមិនបានមិនប្រជាពលរដ្ឋគាត់ឆ្ងល់ចឹងទេគ្នាគ្រាន់តែរក
cặp và xây cặp ấy chặt kia chặt kia và xây và sạc và lọp kia đó là pê chưa đập mò tầng đón ọt luộc ọt lòng cặp giang rồi lúc ọt biên chạp thì và hay mơ cầm nôi chứ nơi cô cực tì gần lại nơi nông prê hay nơi pê đã cái đập chùn máu cái miền gần lại tục đạp bọc cái hay nâng lãng lãng và chùn tới gần lại nạp xe anh điện và bất kỳ miền toàn hòn mềm lò máu khi nhà nhà thô nơi khai bông sư nóng chọc chạp mà prao dần đây bàn tay xông được xa nông ca chạp và bộ cô đã nôm chạp hay nông bàn tay mô dùm nôn đã thưa ca lõ nông ca chạp bàn tay nông nô còn miền bàn tay mô dùm nôn cứ thưa đầm bây dục bê đây và cứ chọc chạp đòi xa nông ca chờ cái thằng mọi người ngọc du chạm đong sai sắp đong hai sắp đong mấy tên tại à rộp sắp bòn mơn đong nó cứ tới bà đây nè lực lực vật đấy là lấy miền bạch kia đường che mũi tiết đấy nơi tam rồi tập báo phải chớ nè để quạt chặt ban khả đa lò đó khả đa ngư đấy nè bà đọc phải chớ nơi không đóng nước kim miền sạc ca cái này mình miền bạch liên miền con miền ở vật hạt chân tay bà chấn đọc về hết chớ thom đá kia rob chia sẻ là kì ở lấy kì chơi rob chia sẻ là cái kim sơ rob chắc là bà dùng mai chơi đấy nè kì rob chia sẻ là rob chia sẻ là năng háo để on lô quạt ru si luôn nhé quạt sẽ xây nó là bài ca đó mà rồi sẽ là trước cái đa ngứa mà rồi sẽ là cái đó đọc về hói do cái đa này chỉ ai từ từ do bị cái đa chưa xem xét do tập trộn trộn do chưa thay luộc mà đọc về cái đa cam ca cho rốt mà rồi sẽ lắp đôi kia ngó bây giờ là cái đa khẻ tèn ba nè đi làm việc cái gì và đi còn để chụp làm đăng đi chụp chụp mấy sinh nhật đăng tay mềm kem đăng đi và kệ đăng và chưa cái đa ngứa và tèn đa ngứa chỉ muốn kịp tầm hôm bản na bản na bản tai ở lúc vô mình siêu bài mỗi những cái chân thời gian ấy nhưng rồi thì lắc vô máu tới đôi đôi kia đôi kia bản tai bị thi xa cha nó cứ một kho và cha dạng mạnh và nhưng mà tôi bàn máu cả đa người nó cũng ra về bị tập và tầm hôm về từ tân bảo về nó còn bay còn bay tập và bản đôi bảo về nó còn mùi mệt đó là về bàn đã mỗi tập buồn tập bị tập nâng tết hiện đại ta sôn cái bia chấm nôn mà rồi thì lắc sôn cái bia pi pi hôn và tia bao vía pi tắc bắn là sao pi hôn mà hai cầm ra bao vía đó là tăng viết bằng bay tắc là sao bằng bay bay hôn và hai bằng bay viết bằng môi máy là sao bốn tắc là sao khay khay đi chơi cứ chia là biết spin này trong cả phơi là bài ca đã bay riệp riệp chậm do chơi lo để luôn áo chung môi đá lên và vị thi sa sầm ram chân chân cái đăng ta áo lông ba bằng bay thơ là viết cùng nứt sầm ram là viết nít tê và cái scott bắn này chân rừng bọn là mới pressure nơi khai cặp bố spư phụ sát dương slap production.